អនុញ្ញាតគោរពនិងជម្រាបសួរអស់លោកលោកស្រីអ្នកនាងកញ្ញាក្នុងប្រិមត្តទាំងអស់គ្នាជាទីមេត្រីពិតជាកំសត់ណាស់វណ្ណណាអតីតបៃកភិបដវស្ខេនអង្វរទាំងទឹកភ្នែកសូមអោយឪពុកវណ្ណសៈទទួលស្គាល់ខ្លួនគឺជាកូនស្រីជឿជាក់ថាប្រិមត្តគ្រប់គ្នាច្បាស់ជាបានស្គាល់កុមារីវណ្ណណាដែលជាអតីតបៃកភិបប្រឡងនៅក្នុងកម្មវិធីដវស្ខេនខែមុនេះរដូវកាលទី 2 ដែលត្រូវបានមហាជនច្រើនមានការកោសសើរចំពោះសមត្ថភាពនិងសម្លេងដ៏ពិរោះរបស់នាងព្រមទាំងធ្វើឲ្យនាងកាន់តែមានការគ្រប់គ្រងច្រើនពីសំណាក់ហ្វេនហ្វេនផងដែរជាក់ស្ដែងបើងាកមកមើលពីជីវិតឯកជនរបស់នាងវិញឃើញថាពិតជាមានភាពកំសត់យ៉ាងខ្លាំងព្រោះនាងក៏បានទំលាយថាឪពុកម្ដាយរបស់នាងបានចែកផ្លូវគ្នាតាំងពីនាងនៅតូចមកម្ល៉េះ ដោយក្រោយពីឪពុកម្ដាយបានចែកផ្លូវគ្នានោះនាងក៏បានទៅរស់នៅជាមួយនឹងលោកយាយរហូតមកដល់ពេលនេះតើអ្វីដែលធ្វើឲ្យហ្វេនហ្វេនជាច្រើនកាន់តែតបទឹកភ្នែកមិនចង់បាននោះគឺកុមារីវណ្ណណាបានទំលាយទៀតថានាងគឺជាកូនស្រីរបស់តារាចម្រៀងប្រុសដ៏ល្បីឈ្មោះនោះគឺលោកវណ្ណសាដែលលោកមិនដែលបង្ហាញជាសាធារណៈថា នាងគឺជាកូនស្រីបង្កើតរបស់លោកនោះឡើយហើយនាងក៏បានសូមអង្វរទាំងទឹកភ្នែកសូមឲ្យលោកវណ្ណសាដែលជាឪពុកបង្កើនទទួលស្គាល់នាងគឺជាកូនស្រីផងដែរយ៉ាងណាមិញបន្ទាប់ពីបានជ្រាបបែបនេះហើយបណ្ដាអ្នកគាំទ្រជាច្រើនក៏ក្តីអាណិតអាសូរយ៉ាងខ្លាំងដល់រូបនាងព្រមទាំងផ្ញើពាក្យពេចន៍លើកទឹកចិត្តទៅកាន់នាងយ៉ាងច្រើនផងដែរ ចាស្មានមិនដល់ថាជីវិនក្រោយខ្នងរបស់វណ្ណណាគឺពិតជាកំសត់ខ្លាំងណាស់ជាកូនកំព្រាដោយឪពុកម្ដាយចែកផ្លូវគ្នាហើយក៏ទ្រុះនៅជាមួយនឹងលោកយាយអ្វីកាន់តែគួរឲ្យអាណិតនោះឪពុកមិនហ៊ានទទួលស្គាល់កូនជាសាធារណៈទៀតវណ្ណណាយំអង្វររៀបរាប់ផ្ដាំទៅឪពុកសូមទទួលស្គាល់ខ្លួនគឺជាកូនស្រីផងពិតជាគួរឲ្យអាណិតណាស់ ចា៎ហើយតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា